បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានវីដេអូរបស់ខ្ញុំថ្ងៃនេះថ្ងៃទី11ខែ2ឆ្នាំ2026អញ្ចឹងវីដេអូដែលបងប្អូនកំពុងតែឃើញរូបភាពបាទពីចំការទុរេននេះគឺខ្ញុំធ្លាប់ថតកាលពីកន្លងមកតាំងពីដាំបាទអញ្ចឹងមកដល់ថ្ងៃនេះថ្ងៃ11ខែ2 2026នេះ តរេននេះគឺអាយុ2ឆ្នាំ5ខែ13ថ្ងៃបាទព្រោះតរេននេះយើងចាប់ផ្ដើមដាំនៅថ្ងៃទី30ខែ8 2023បាទបើយើងគិតជាខែវិញវា29ខែបាទ29ខែ13ថ្ងៃអញ្ចឹងឥឡូវយើងដើរមើលទាំងអស់គ្នាបាទពេញមួយចំការ អញ្ចឹងនេះកាលពីយើងដាក់ដាំហ្នឹងយើងដាំវានៅក្នុងចន្ទីបាទហើយយើងកាប់ចន្ទីចោលហើយបាទអញ្ចឹងអាមួយជួរគៀននេះគឺពូជម៉ូសាំងឃីងម៉ូសាំងឃីងអញ្ចឹងអឺឃើញថាវាល្អបាទហើយដើមខ្លះហ្នឹងក៏មានផ្កាខ្លះហើយដែរបាទអញ្ចឹងអធិស្ឋានសម្រាប់សំឡេងដែលចូលនៅក្នុងវីដេអូនេះដោយសារគេមានកម្មវិធីបននៅក្បែរហ្នឹងអញ្ចឹងឆ្លងសំឡេងចូលអញ្ចឹងការដែលយើងដាំវា100ដើមជាងនេះបាទ120 130ខ្ញុំភ្លេចបាត់ហើយបាទតែយើងដាំនេះដាំ8ម៉ែត្រ4ជ្រុងបាទអញ្ចឹងវាមានហៅថាមានងាប់ខ្លះមានល្អខ្លះមិនល្អខ្លះបាទវាអត់អាចល្អស្មើទេប៉ុន្តែគ្រាន់ថាយើងគិតជាភាគរយដែលវាល្អហ្នឹងគឺវាច្រើនបាទច្រើនឥឡូវយើងដូចមើលតួយ៉ាងដូចមូសាំងឃីងនេះអញ្ចឹងធំនេះយើងដាំពូជមកពីខាងលិចពូជមកពីខាងលិចមិនមែនពូជតកុដទេអាមូសាំងឃីងនេះហ៎នេះបាទអញ្ចឹងកាលពីយើងដាំហ្នឹងគឺស្លាប់មន់តរេនេះគឺពូជស្លាប់មន់វាមានមែកតែមួយចំហៀងទេអញ្ចឹងដល់អញ្ចឹងមួយចំហៀងនេះអត់មានមែកប៉ុន្តែអាមែកគៀននេះវាព្យាយាមកាច់មកចេះបាទវាព្យាយាមកាច់មកចេះដល់ពេលយើងមើលទៅវាដូចវិលជុំអញ្ចឹងតែដល់ពេលវាចាប់ផ្ដើមដុះមកវិលជុំឯលើនេះបាទលើនេះគឺវាចាប់ផ្ដើមវិលជុំហើយយើងមើលពីក្រៅមកគឺបាទដូចតរេនវិលជុំនេះអញ្ចឹងអានេះក៏ខ្យល់ខ្លាំងខ្យល់វាយអានេះវាបើយើងមើលទៅវារៀងផ្អៀងដោយសារចំហៀងខាងនេះក៏ស៊ូគេបាទក៏ស៊ូអញ្ចឹងវាអត់សូវមានមែកមកចំហៀងខាងនេះវារៀងវារៀងអឺអឺចែវម៉ែវទៅខាងនោះបាទវានេះអញ្ចឹងវារៀងចែវម៉ែវទៅខាងនោះទៅតែខែនេះក៏ស៊ូវាជ្រុះស្លឹកអស់យើងមើលទៅឃើញឃើញវាបាទរៀងទៅខាងនោះតែបើសិនជាអាស្លឹកនៅពេញហ្នឹងគឺតរេនេះវាจะហៀងខាងនោះអត់មានស្លឹកទេយើងមើលខាងនេះស្លឹកឡើងណែនដល់ខាងនេះវាអត់សូវមានស្លឹកនេះមែកក៏ចឹងដែរមែកអាទៅខាងនោះធំធំអាមកខាងនេះមែករៀងទូចទូចទេនេះនេះអាមកខាងកស៊ូគេនេះមែកទូចទូចនេះតែមកខាងនេះធំធំហើយអាកដាលនេះអឺភូមិនីអានេះក៏ពូជមកពីខាងលិចដែរយើងដាំពូជមកពីខាងកើតអតកុដធំហ្នឹងគឺយើងដាំតែតែមុនថងហើយនឹងរី6ឯនោះគៀននោះអញ្ចឹងតកតងជាមួយនឹងការលូតលាស់មូសាំងឃីងគឺល្អលូតលាស់ល្អ គាត់ថាវារៀងពិបាកក្នុងការផ្លែបន្តិចបាទធ្វើ3ឆ្នាំ4ឆ្នាំអីនេះដូចពិបាកធ្វើឲ្យវាផ្លែតែដល់ពេលឡើងដល់7 8ឆ្នាំអីអាហ្នឹងសឹងថាអឺដាំវាថែវាតលូតលាស់ល្អធម្មតាហ្នឹងក៏វាផ្លែដែរតែពេលវាដើមស្ទៀវស្ទៀវវាអត់ងាយផ្លែវាខុសពីមុនថងបាទមុនថងងាយផ្លែតែក៏ងាយងាប់ដែរ ខាងនេះខ្យល់ខ្យល់ស៊ីស្លឹកចឹងនេះគាត់ទៅតែកាប់ចន្ទទីឆ្នាំហ្នឹងបាទឆ្នាំមុនអឺមើល2ឆ្នាំអឺពេលដែលដាំមកបានអឺមួយឆ្នាំហ្នឹងចន្ទទីនៅមែកពេញដល់ពេលមួយឆ្នាំទៀតចាប់ផ្ដើមលះមែកពេលឆ្នាំនេះបានចាប់ផ្ដើមកាប់ចន្ទទីនេះចឹងវានៅក្នុងអាម្លប់ចន្ទទីនេះ2ឆ្នាំបាទចឹងដីមហត្តានេះយើងដាំ100ដើមជាង ខ្ញុំភ្លេចបាត់ហើយភ្លេចទួលលេខដូចជា120ឯណាបាទ120 130បាទអានេះស្រួចស្រួចទៅលើនេះគឺភូមិនីអានេះភូមិនីអញ្ចឹងភូមិនីអឺពេលដែលយើងដាំវានៅតិចតួចចេះមើលទៅវាអត់សូវមានណែកមកចំហៀងនេះបាទអញ្ចេះប៉ុន្តែចាំមើលតែបន្តិចទៀតទៅអាមែកនេះធ្លាក់មក នេះឥឡូវវាចាប់ផ្ដើមឡើងអញ្ចឹងណាឡើងកងថនតិចទៀតទៅវាថេតមកចេះហើយអានេះបើខ្ញុំមើលចការរបស់លោកគ្រូឈុនកាំងនៅខាងរតនគិរីអាមុខភូមិនីនេះគាត់ដាំពូជស្លាប់មន់ដូចគ្នាហើយបើដល់អាយុ6ឆ្នាំអីឡើងមែកវាស្អាតស្អាតជាងមូសាំងឃីងទៀតមែកវាធាក់មកគៀនទាំងអស់ហ្នឹងអានេះរី6រី6នេះក៏មិនមែនដើមទូចទេនេះធំហ៎បាទនេះយើងដាំតកុដរី6ស្លឹកតិចទូចក៏រី6ដែរនេះផ្កានេះអញ្ចឹងដល់2ឆ្នាំជាងបាទមិនតាន់ដល់3ឆ្នាំទេផ្កានេះរៀនផ្កាខ្លះនេះ សើម៉ាវហ្នឹងអានេះពូជស្អីទេខ្ញុំមិនដឹងអានេះគាត់ចេះតែដាក់ដាំគៀននេះផ្លោះផ្លោះកដាលថែមចោលពីរដើមអូបញ្ចូលខ្មៅ black thorn នេះនេះ black thorn ផ្កាដែរតានេះនេះអានេះសឹងថាឆ្នាំនេះរៀនផ្កាឆ្នាំក្រោយអាចនឹងផ្លែខ្លះហើយនេះផ្កាបានច្រើនដើមដែរអឺរី6រី6ដូចលឿនដែរបាទផ្កាសឹងគ្រប់ដើមណាស់តានេះគ្រាន់តិចតិចអានេះគោលវាអត់បានយកនេះមកវត្តទេតាដល់នេះយ៉ាមានបែកផ្កាទៀតនេះគោលចង់ប៉ិនក៏ផ្លូវដែរហ្នឹងមើលវាស្អាតប៉ិនប៉ិនកដៃក្មេងបាទអានេះអឺភូមិនីស្ទើរតែភូមិនីវាអត់ទាន់សូវធំល្អបាទអានេះរៀងក្រិនក្រិនអត់សូវល្អទៅក៏ដាំថែមដាក់មួយទៀតជាប់ហ្នឹងនេះដល់ពេលវាកើតកើតទាំងពីរអានេះវាចាប់ផ្ដើមប្រជែងគ្នា ចាប់ផ្ដើមស្ទុះឡើងរី6លឿនបាទរី6ផ្កាហើយផ្កាសង្កប់ដើមរី6នេះផ្កាល្អទៀតណាអូមែកវាធំហ៎ ក្នុងនេះដូចជាអាខ្ញុំភ្លេចទៅណាដូចជាមានជួរនេះមានដាំមុនថងខ្លះជួរនោះមុនថងខ្លះតែលាយលាយមូសាំងឃីងមុនថងតែបើជួរនេះគឺភូមិមនីសតកដាលនេះហើយគៀននោះគឺមូសាំងឃីងសតបាទទីយើងដាំចម្រោះមុនថងយើងអត់សូវជាដាំទេមុនថងចំនួនតិចដើមនេះ អានេះក៏រី6ដែរនេះមុនថងអូហើយល្អខ្លាំងជាងនេះទៀតបាទដាក់វាធំហ៎និយាយរួមនេះផ្កាដែរ និយាយរួមដល់ពេលដែលដើមវាធំទៅវាឲ្យតែយើងថែទាំវាដើមដងល្អធំវាផ្កាផ្លែ automatic បាទតែបើសិនជាយើងអត់សូវជាថែទាំវាបានល្អវាមានអីផ្កាអាយុទៅតែអឺ29ខែអត់ដល់30ខែបងចាប់ផ្ដើមផ្កានេះផ្កានេះ គោវាធំហ៎នេះ29ខែ13ថ្ងៃនេះមុនថងនិយាយរួមបើថាអឺក្រៅពីផលិតផល EHM បាទយើងមិនមែនថាអួតឃោសនាឬក៏យើង promote អីទេប៉ុន្តែក្រៅពីផលិតផល EHM ក្រៅពីអ្នកដែលដើរតាមប្រព័ន្ធ EHM អឺអាយុប្រហែលគ្នាខ្ញុំគិតថាប្រហែលជាមិនបានដើមប៉ុណ្ណេះទេបូកផ្សំទាំងយើងកាត់មែកតែងមែកញ៉ៃញ៉ៃទៀតរត់តែមិនបានដើមប៉ុណ្ណេះនេះមិនខងបាទផ្កាផ្កាបានច្រើនដែរតាច្រើនមែកដែរ1 2 3 4 5អូទៅលើនោះច្រើនផ្កាច្រើនអញ្ចឹងឆ្នាំនេះប្រហែលជាអាចអាចបានមួយផ្លែពីរផ្លែដែរក្នុង100ដើមនេះឆ្នាំក្រោយខ្ញុំគិតថាបានណាផ្លែសម្រាប់អឺម្ចាស់ភ្លក់តែមិនទាន់បានលក់អីមើលទៅនេះក្រិនអត់ឡើងនេះនៅរិញរិញនេះ 29ខែផ្កាញុកដែរដើមនេះដើមនេះបែកផ្កានេះលើកឡើងតែភូមិនីភូមិនីយ៉ាងទូច ភូមិនេះរៀងធំទូចធំទូចប៉ុន្តែចាំមើលតាវាដល់ឥឡូវវាចាប់ផ្ដើមឡើងហើយចាំមើលតាឆ្នាំក្រោយប្រហែលជាអាចភូមិនេះនេះអាចធំជាងអាមុនថងនេះទៀតឃើញតាដើមស្រួចស្រួចទៅលើណាបាទអាភូមិនេះនេះក៏លូតលាស់ខ្លាំងដែរហើយដើមវាមាំណាវាអត់ងាយឈឺអត់ងាយអីទេអានេះភូមិនេះហើយភូមិនេះយើងដើរតាមប្រព័ន្ធ EHM សាច់ឆ្ងាញ់កន្លងមកគេគេសឹងតែបោះបង់ចោលភូមិនេះគេអាចរាប់បានថាជាជាតរេនខ្មែរទៅហើយបាទគេហៅថាមានតែក្របអត់សាច់សាច់បន្តិចបន្តិចអានេះតរេនបងប្រុសភិរិន100ដើមនេះមើលពីក្រៅស្អាតណាស់អូវាលូតលាស់មួយវគ្គមួយវគ្គហេតុអីបានវាមិនឆាប់ធំនេះបាទ1 2 3 4 5 6 7 8 9ត្រួយបាទ9សន្លឹកមួយវគ្គអញ្ចឹង9សន្លឹកក្នុងមួយវគ្គហើយមួយឆ្នាំវាលាស់ប្រហែលវគ្គនេះហើយបានជាហេតុផលដែលវាឆាប់ធំបាទអញ្ចឹងបងប្អូនដែលដែលតាមដានវីដេអូរបស់ខ្ញុំកន្លងមកដឹងហើយដាំពីថ្ងៃទីម៉ានអីទីម៉ាននៅក្នុងចំការហ្នឹងគឺអឺខ្ញុំធ្វើវីដេអូតាំងពីតាំងពីធ្វើរណ្ដៅហ៎បាទតាំងពីយើងរៀបចំធ្វើរណ្ដៅធ្វើកផែងដាក់ជីឆ្អឹងបាទដាក់អាចម៍គោនៅបាតរណ្ដៅខាងក្រោមអាងស្តុកជីវាហ្នឹងគ្រាន់តែថាយើងមិនបានប្រើជាគ្រឿងចាក់អីចម្រើនដីឲ្យវាលើកជាកំផែងស្អាតអីទេអត់ទេយើងធ្វើដោយដៃអញ្ចឹងវារៀងរៀបរៀបនឹងដីអញ្ចឹងកម្ពស់តាមួយទឹកមួយទឹកកន្លះពីរទឹកអីពីដីមកទេវាអត់បានដូចយើងមានគ្រឿងចាក់ប៉ុន្តែគ្រាន់ថាប៉ុណ្ណេះយើងឃើញលទ្ធផលថាកាលណាយើងថែទាំដាក់ទឹកដាក់ជីបានត្រឹមត្រូវ29ខែផ្កាយហើយបើយើងកាត់មែកណាញ៉ែញ៉ៃញ៉ែញ៉ៃមានតែ29ខែណាបានចេញផ្កាហើយបានដើមមកប៉ុណ្ណេះអត់មានទេមើលមានតែកាត់មែកស្អីញ៉ែញ៉ៃអីនេះហើយអ្នកខ្លះគេថាកាត់មែកដើម្បីឲ្យឲ្យដើមធំអីអីណាមែកធំអីអត់ទេខ្ញុំគិតថា29ខែបាទរកទៅឲ្យតែមានមែកណាដាំទៅបានអឺមែកប្រប៉ុនកដៃនេះបាច់ទេខ្ញុំគិតថាមិនសូវមានតែកាត់ចុះកាត់ឡើងញ៉ែញ៉ៃហ្នឹងក្រិនបាត់កើតអេទីឡែនពេញដើមពេញមែកបាត់ដើមនេះចាប់ផ្ដើមមិនមែនមើមដលងអញ្ចឹងទេមិនមែនខ្ចីអញ្ចឹងទេបាទចាប់ផ្ដើមឡើងសមិនទៅសឯឡើងដល់ខៀវទៀតដល់ពេលយើងនិយាយទៅមានអីមើលដើមវាមើលមែកឡើងពណ៌ឡើងដូចមើមដលងមីអញ្ចឹងបាទហើយថាមើមដលងមីតិចថាអត់ចេះផ្លែចុះអត់ផ្លែមិនបើផ្កាយណាអញ្ចឹងឆ្នាំក្រោយដឹងតែបានម្ចាស់ភ្លក់នេះ ភូមិនីនេះអឺកោះយកមកដាំអានេះភូមិនីនេះដល់ពេលដែលវាចាប់ផ្ដើមធំទៅគឺគឺដើមវាស្អាតអញ្ចឹងមែកវាស្អាតនេះអានេះគាត់ដាំនៅខាងក្រៅដាំនៅដីខាងនោះមួយឆ្នាំហើយហើយយើងកោះយកមកដាំហ្នឹងពេលវាដែលដែលវាមែកហ្នឹងវាធំដើមហ្នឹងវាធំហើយអញ្ចឹងវាអាយុលើសគេមួយឆ្នាំអានេះចុះ3ឆ្នាំហើយនេះអញ្ចឹងដល់ពេលដែលវាចាប់ផ្ដើមពី3ឆ្នាំឡើងបងប្អូនមើលនេះអញ្ចឹងមុនថងក្បែរក្បែរហ្នឹងប្រៀបមិនបានមួយវាទេនេះអញ្ចឹងអាពី3ដើមនេះគឺគាត់ដាំក្រោយហ្នឹងហើយ នេះភូមិនីអានេះមុនថងអានេះអឺមជុលខ្មៅ Black Thorn អាមែកនេះអាមជុលខ្មៅនេះមែកវាលវីលវក់វីវក់ចូលតែគ្នានេះតែអានេះក៏ងាយផ្លែដែរអានេះដល់2ឆ្នាំជាងហ្នឹងក៏ផ្លែដែរនេះអាមជុលខ្មៅនេះឃើញចការបស់លោកគ្រូនៅខាងសបោព្រៃគុកខាងកំពង់ធំឃើញមានផ្កាផ្លែខ្លះហើយអាមជុលខ្មៅនេះអានេះមុនថងអានេះមជុលខ្មៅ ហើយកុលចន្ទីនៅសល់ហើយគាត់ដល់ពេលដែលដាំហ្នឹងយើងจะប្រើកកាយស្រះនេះស្រះនេះនៅតែធំស្រះនេះឯងអត់តន់បានដាក់តង់អត់តន់បានអឺអឺនេះស្រួលបួលទេប្រព័ន្ធទឹកអីមិនតន់បានស្រួលបួលទេឥឡូវតរេនចាប់ផ្ដើមផ្លែប្រហែលជាឆ្នាំនេះបានធ្វើយ៉ាងដោយសារអឺមិនសូវមានមិនសូវមានកម្លាំងធ្វើ ឆ្លៀតគាត់គាត់អឺលក់ដូរនៅខាងមុខដែរអញ្ចឹងគាត់ឆ្លៀតបន្តិចបន្តិចតែរី6នេះអីផ្កានេះរី6ផ្កាអាដើមនេះដាំមុនប៉ុន្តែនៅទូចជាងគេក្រិនគ្នាដោយសារលុបដីជីបឬកាយឲ្យដាំកាយឲ្យដាំចង់និយាយថាវាជីបឬទៅយើងចាប់ផ្ដើមកកាយវាចេញមកវិញមក យ៉ាងវានៅក្រិនហ្នឹងប្រហែលដកហើយបាទនេះអានេះអឺមុនថងហ្នឹងនេះផ្កាច្រើនណាស់នេះបែកផ្កាដឹងពីថ្ងៃណាអត់ដឹងដឹងខ្លួនខ្លះនេះនេះដឹងខ្លួនខ្លះហើយបាទអញ្ចឹងអឺវីដេអូខ្ញុំមានប៉ុណ្ណឹងបាទសម្រាប់អឺបង្ហាញជូនពុកម៉ែបងប្អូនតាក់ទងជាមួយនឹងទុរេនដាំផ្ទៃដី1ហិកតាហើយយើងដាំអឺ8ម៉ែត្រ4ជ្រុងហើយអាយុកាលវា29ខែអឺ13ថ្ងៃបាទដាំតាំងពីថ្ងៃទី30ខែ8ឆ្នាំ2023ជាងម្ដងថ្ងៃនេះគឺដើមវាប៉ុណ្ណឹង ខ្ញុំថតនេះថតពេលល្ងាចថ្ងៃអាស៊ីលហ្នឹងម៉ោង3ម៉ោង4ហើយចឹងអរគុណពុកម៉ែបងប្អូនចាំមើលខ្ញុំបានមកទៀតខ្ញុំនឹងថតបន្តបន្តទៅទៀតពីអឺតរេនហ្នឹងវាលូតលាស់យ៉ាងម៉េចអីយ៉ាងម៉េចបាទ។